ែលកើតនៅជប៉ុនប៉ុន្តែមានឪពុកមកត្រង់នេះគឺបញ្ជូនបំផ្លោងឡើងមកលើដល់ដៃរបស់អ្នកចាំទីបាហាន់សិនមូស្លីមបំផ្លោងត្រង់នេះពីសតអូយបានអ្នកចាំទី Kevin Hansen មកគេយកបានហើយតាសិនមើលឱកាសមួយសិនពីសតនេះបាទលូតតែតបានល្អប៉ុន្តែស្រាលស្រាលបន្តិចបាទនេះបាទរូបប្លង់ពីខាងក្រៅវិញម្ដងមកលូតតែតបាទលូតពីមុខកម្ពុជាស្មាត់ជីវិតរវិតបាទនិយាយថាកុំកម្ពុជាលេងប្រយុទ្ធហើយហើយ5នាទីកន្លងទៅនេះគឺយើងរកបានការប្រពន្ធប៉មបាទដែលចំគោលដៅនេះបានលើកផងដែរបាទមកពីបាទយើងមើលរូបភាពសារវិញម្ដងទៀតបាទប៉ូលីនអត់មានញ៉ៃច្រើនទេបាទធ្លាប់តែឃើញប៉ូលីនចែកបាទស្លឹងទីទៅហូយចាន់ទីណាបាទបាទនេះមកមួយជើងលោកចាន់ទីក៏ច្បាស់ដែរអញ្ចឹងគេការទាញខ្វាច់ឲ្យទាញបោះមកមុខបាទទៅពេលដែលគេបោះចង្កេះទៅគឺវិសាលបើទាញមកមុខវិញអញ្ចឹងអត់បាទប្របាក់ហ្នឹងទៅដើមយកបាល់ពីវិសាលវិញជាជាមួយនឹងរសជាតិឈ្ងុយឆ្ងាញ់ពិសេសបើកម្លាំងគ្រុតនៅពិសេសបើកម្លាំងគ្រុត ice ទទួលថាមពលជាមួយគ្រុតអូឡែនេះតាត់មួយជើងឆ្វេងតែម្ដងមិនដែរបាទតាត់ទៅគឺផ្លាបាល់មួយពីរសិនបាទជូនឲ្យបារាំងចូលឡែនេះបារាំងបាទបោះកាត់បារាំងនេះមកល្មមបាទពិសេសពិសេសឡែនេះពិសេសឲ្យបារាំងផ្ទះបន្តិចមកបួនហៀងនេះពេលចូលណាចេះតិចអ្នកឲ្យគាត់ធ្វើបានប៉ុណ្ណេះផ្សារបំផ្លងនៅចាំទីជូនល្អមែនទែនប៉ុន្តែនៅសល់មួយរូបទៀតមួយជើងឆ្វេងយីអងមកលើកទី2របស់ប៉ូលីននេះធ្វើបានល្អមែនទែនបាទបញ្ជូនមកឆ្វេងឲ្យក៏ហួសមួយហួសរឿងបួនហៀងយ៉ាងណាក៏ដោយប៉ូលីនជើងឆ្វេងនេះណាបាទអូយបាទដាក់ខ្នងជើងមិនមែនបាទខ្នងជើងនេះឆ្លក់បាទឡើយនេះបងប្អូន42k ទៅពេលបងប្អូនសៀមម្នាក់មួយមានបងប្អូនម្នាក់មកមើលទៀតអញ្ចឹងយើងឡើងទៅ 84k បាទពីសតពីសតវាយកែងឡើយនេះឲ្យបារាំងបោះកន្លះអូយនៅបារាំងគេជួយអ៊ីងតែគេទន្ទាត់ស្ដាំមកចូលចំផ្លែបញ្ជូនគឺដឹងថាម្នាក់ហ្នឹងរត់ទៅកន្លែងហ្នឹងហើយបាទអញ្ចឹងហ្នឹងហើយដែលថាទំនុកចិត្តមូស្លីមបោះកាត់ទៅខាងក្នុងណែនៅទម្រង់ការពារក៏ដូចជារកបាទនៅក្របបាល់បន្ថែមទៀតអញ្ចឹងយើងមានយៈ smartness បាទតែมันបានសម្រេចទេដោយបាទសង្គ្រោះបាទ Kevin Hansen អូយបាទពិសុទ្ធបាទត្រង់នេះបាទជ្រែកឡងត្រង់នេះយ៉ាងណាដែរពិសុទ្ធអូយបាទ Steve ជួយប្រើល្បឿនមកគេលើទៅក្រោមដោយខ្សែកាពីបាទ Simon Lingbo នៅចាំទីឲ្យបាទ Kevin ហាក់បាទចំគោលដៅចំនួន5លើកប៉ុន្តែហ្វីលីពីនគេមានការប៉ុនប៉ងចំនួនតែ5លើកទេប៉ុន្តែចំគោលដៅទាំងអស់ម្ដងលេងបាល់លើបាទមានអ្នករត់គ្រប់ត្រមួយឲ្យកាត់មកត្រង់នេះមុននេះប៉ុន្តែអត់ទេនេះអ្នកមកគ្រប់ត្រនេះមូស្លីមបាល់នេះកាត់ចេញពីគុណសម្បត្តិទៅម្ដងទៀតអូយសុខភេយ៉ាងណាដែរទូទាត់ទេអូយបាទអ្នកចាំទី Kevin បាទហ្វីលីពីនមកអាយ៉ាត្រង់នេះទៅទៀតហើយទៅហើយចាត់ទៀតចាត់ទៀតចាត់ទៀតបាទបាទគួរអានេះមើលតាទាញបានល្អមែនទែនបាទមានធំជាមួយនឹងបើកពោះពេញដោយទំនួលខុសត្រូវខ្ពស់ដោយឆ្លងកាត់ទៅខ្វះមន់ខ្វះអីអង្គវិញហ្នឹងបាទពូលីនចេញដាក់បូរីសបាទបំផ្លងពីមួយតិចមើលនិកតេឡានិកតេឡានិកតេឡាមានឱកាសកាត់ឲ្យត្រង់នេះដល់ដៃរបស់អ្នកចាំទីបាទ Kevin Fong 3-1